សូមពុទ្ធបរិស័ទបង្ហើបចិត្តស្ដាប់ព្រះធម៌ជំនួយសតិភាគទី3លេខរៀងទី3តទៅបុគ្គលក្នុងលោកនេះសូម្បីប្រព្រឹត្តអាក្រក់មកលើយើងប៉ុណ្ណាប៉ុណ្ណាក៏ដោយក៏មិនមែនអាចនាំយកនៅជាតិកំណើតមកប្រគល់ឲ្យយើងបានឡើយប៉ុន្តែខ្លួនយើងដែលល្ងង់មានអវិជ្ជានេះឯងដែលតែងតែនាំយកនៅជាតិតិតុកមកសម្រាប់ឲ្យខ្លួនឯងប្រគល់ឲ្យខ្លួនឯងដូច្នេះខ្លួនឯងដែលល្ងង់មានអវិជ្ជានឹងឯងដែលជាកំពូលសត្រូវរបស់ខ្លួនឯងនាំមកនៅទុកសពគ្រប់ប្រការការដែលមានជាតិកំណត់ហើយនោះត្រូវទូលមានចិត្តឲ្យតាំងនៅក្នុងការស្ដាប់ព្រះធម៌ដោយគោរពត្រូវចាំចំណិចថាតើតែមានព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងទៅមាននៅព្រះធម៌ដូច្នេះព្រះធម៌ជារបស់ក្រហៅពេញសែនក្រប៉ុន្តែនេះគឺជាភពសំណាងណាស់ដែលបុគ្គលមានសទ្ធាទទួលយករស្មីនៃព្រះធម៌ក្នុងសម័យកាលនេះភ្លៀងមាសភ្លៀងប្រាក់ធ្លាក់កោលើផែនដីមិនស្មើនឹងការសម្ដែងព្រះធម៌របស់ព្រះរយៈឡាយភ្លៀងព្រះធម៌ទៅបុគ្គលអាចសាបព្រោះពូជសទ្ធាធ្វើស្រែដែលមានអមតៈជាផលបានការសម្ដែងព្រះធម៌គឺជាការប្រដៅចិត្តមួយផ្នែកទៀតយ៉ាងសំខាន់ព្រោះអាចប្រគល់ឲ្យនៅការចេះដឹងដល់អ្នកដទៃទាំងការចេះដឹងនេះជារបស់មានតម្លៃកាត់ថ្លៃពុំបានដូច្នេះអ្នកសម្ដែងធម៌ក៏មិនត្រូវតាំងចេតនាលក់ព្រះធម៌ឡើយប៉ុន្តែត្រូវតាំងចេតនាដោយមេត្តាពិតៗដើម្បីឲ្យអ្នកស្ដាប់បាននូវប្រយោជន៍ដោយបាននូវព្រះធម៌ជាមរតកការសម្ដែងព្រះធម៌គឺឲ្យទានដល់ប្រសាខ្ពង់ខ្ពស់ព្រោះជាការឲ្យនូវកុសលធម៌ដល់អ្នកស្ដាប់អ្នកស្ដាប់ធម៌បានបន់ចម្រើនកុសលព្រោះជ្រះថ្លានឹងព្រះធម៌ដោយជំនឿដែលត្រឹមត្រូវក្នុងព្រះធម៌ថាអាចដឹកនាំសត្វលោកឲ្យរួចផុតទងចាក់ទុកបានហើយធ្វើឲ្យអ្នកស្ដាប់ធម៌យល់រលឹកឃើញព្រះគុណនៃព្រះសម្មាសម្ពុទ្ធរឿយរឿយទៀតផងអ្នកស្ដាប់ធម៌រមែងមានការយល់ដឹងយ៉ាងត្រឹមត្រូវចំពោះព្រះសង្ឃសាវករបស់ព្រះនិមិត្តពុភីរួចហើយក៏មានការរលឹកដល់គុណរបស់ព្រះសង្ឃអ្នកសម្ដែងធម៌រមែងបាននៅការទូលមានខ្លួនឯងរួមផ្សំជាមួយនឹងការទូលមានអ្នកដទៃពាក្យសម្ដីមានតម្លៃឬគ្មានតម្លៃអាស្រ័យការប្រព្រឹត្តបដិបត្តិរបស់អ្នកនិយាយផងដែរការសម្ដែងធម៌និងការស្ដាប់ព្រះធម៌ដោយគោរពនាំឲ្យមានបាននៅសមាធិដ៏ប្រសើរហើយសមាធិនេះអាចនឹងឯងធ្វើឧបការៈដល់បញ្ញាត្រាស់ដឹងអរិយសច្ចៈធម៌បានទៀតផងមនុស្សទេវតាព្រះឥន្ទ្រព្រះព្រហ្មបានឃើញព្រះនិព្វានដោយការស្ដាប់ព្រះធម៌មានចំនួនច្រើនជាអណៃការចម្រើនសេចក្តីស្ងប់ចិត្តគឺជាការចម្រើនកុសលបានដល់ការទូមានចិត្តឲ្យនៅក្នុងសេចក្តីសុខស្ងប់រឿយរឿយមិនគិតដោយអកុសលវិតកៈគឺមិនគិតក្នុងកាមមិនគិតក្នុងការព្យាបាទមិនគិតក្នុងការបៀតបៀនប៉ុន្តែមានការគិតជាកុសលមកជំនួសការស្ដាប់ធម៌ការមើលសិភៅធម៌ការសម្ដែងធម៌សុខកាយសบายចិត្តក្នុងកុសលធម៌ចិត្តស្ងប់ត្រជាក់ព្រោះមិនបានគិតជាអកុសលត
្រូវប្រដៅចិត្តដោយស្មារតីមើងម៉ាត់កំឲ្យចិត្តនៅកណ្ដាលវាលក្រោមកំដៅកិលេសព្រោះកំដៅកិលេសវាក្តៅខ្លាំងណាស់គឺត្រូវឲ្យចិត្តជ្រោកនៅក្រោមម្លប់នៃព្រះសទ្ធម្មតើបចិត្តមិនក្តៅដោយកំដៅនៃកិលេសគួរតែអាស្រ័យនៅព្រះសទ្ធម្មជាយានដើម្បីចិញ្ចាអំពីរឿងរ៉ាវក្នុងលោកនេះនិងលោកដតីព្រោះរឿងរ៉ាវក្នុងលោកវានាំឲ្យតែចិត្តសៅហ្មងដោយប្រការផ្សេងផ្សេងដូច្នេះត្រូវប្រគល់ឲ្យវិញ្ញាណតរំតែដឹងទៅចោះព្រះគុណម្ចាស់ញាតិញោមឡើងកាន់យានព្រះសទ្ធម្មចិញ្ចាអំពីអារម្មណ៍ក្នុងលោកត្រូវមានសតិជាសារថីទូមានចិនឲ្យចិត្តចិញ្ចាអំពីអារម្មណ៍ដែលមិននាំឲ្យស្ងប់ហើយចងចិត្តឲ្យតាំងនៅក្នុងអារម្មណ៍ណាដែលនាំឲ្យចិត្តស្ងប់ហ្នឹងហើយដែលនាំឲ្យចិត្តស្ងប់ស្ងប់ចិត្តនឹងសំបីចិត្តស្ងប់ក៏ជាសង្កតៈធូរត្រូវបានតាក់តែងដោយហេតុបច្ច័យមិនកាប់បីយល់ចូលចិត្តដោយសេចក្តីប្រកាន់ថាទូខ្លួនអាត្មាអញជាអ្នកសាងធ្វើឲ្យបានសម្រេចនៅចិត្តស្ងប់នេះឡើយហើយត្រូវតែប្រចាក់ឲ្យច្បាស់ថាចិត្តស្ងប់គ្រប់ពេលពុំមានម្ចាស់ជាសត្វបុគ្គលណាទាំងអស់គេតែងគិតយល់ថាខ្ញុំបកណែខ្ញុំបានសម្ដែងធូរមិនឲ្យគេធ្វើសមថកម្មដ្ឋានមិនឲ្យធ្វើសមាធិមិនឲ្យអង្គុយភាវនាឬដើរចង្ក្រមទេខ្ញុំប្រកាសរណាខ្ញុំបានពុំដែលមានពេលណាពោលហាមការចម្រើនកុសលធម៌គ្រប់យ៉ាងឡើយប៉ុន្តែដោយសារមានការសម្ដែងក្នុងកិច្ចបដិបត្តិសតបដ្ឋានជាពាក្យមានជម្រៅជ្រៅអ្នកខ្លះស្ដាប់យល់មិនដល់ក៏ទៅជាយល់ខុសចាកខ្លឹមសារនៃព្រះធម៌នឹងគឺក្នុងសភៅចំនួនសតិដែលលោកគ្រូកែបណ្ឌិតថាមិចាបុត្រសវងកត់ទសេនឹងគឺកត់ទសេទៅតាមរឿងដែលមានពុទ្ធបរិស័ទខ្លះនឹងច្រឡំថាលោកគ្រូកែបណ្ឌិតនឹងក៏សម្ដែងធម៌កំឲ្យគេធ្វើសមាធិអញ្ចឹងបានកាត់បញ្យល់ថាមិនដូច្នោះទេកណ្ដាលហាមខាត់កុសលធម៌ទេប៉ុន្តែរឿងការអប់រំចម្រើននៅសតបដ្ឋានគឺមានអារម្មណ៍ជាបរមត្តចំណែកឯសមាធិសុតសុតដែលមានអារម្មណ៍ជាបញ្ញត្តិនោះគឺផ្សេងអញ្ចឹងគាត់ពន្យល់អំពីសតបដ្ឋានវិបស្សនាអញ្ចឹងអ្នកខ្លះស្ដាប់មិនតន់ទៅក៏យល់ច្រឡំអញ្ចឹងទៅក៏ដើម្បីកុំឲ្យយល់ខុសបំណងគ្នានឹងគ្នានាំតែមានពាក្យចាក់ដោតឬក៏ពោលខុសទៅវាបាបបកកតសេពន្យល់ក្នុងសិភៅចំណុចសតិភាគទី3អញ្ចឹងទៅអាយុហើយសិភៅហ្នឹងมันក្រោម20ឆ្នាំជាងទេមើលទៅហ្នឹងឯងសតិជាគ្រឿងហាមជាគ្រឿងបិទនៅខ្សែតណ្ហាសតិគឺការរលឹកហ្នឹងឯងការសិក្សានៅធម៌ដែលកំពុងប្រកាសការចម្រើនសតបដ្ឋានមិនមែនហាមកុសលថ្នាក់សមថៈឬហាមអរិយាបថណាមួយទេតែជាការលះបង់នៅសេចក្តីប្រកាន់ថាតួខ្លួនជាអ្នកធ្វើកុសលធម៌ឲ្យកើតឡើងព្រោះបានដឹងថាសង្កតៈធម៌គ្រប់យ៉ាងកើតឡើងអាស្រ័យបច្ច័យអាស្រ័យបច្ច័យយ៉ាងគ្រប់គ្រាន់សូនចាក់សត្វបុគ្គលក្នុងបច្ច័យនោះនោះបើវិញ្ញាណខណ្ឌក៏ជាអនត្តាតើខំប្រឹងធ្វើចិត្តឲ្យស្ងប់ដើម្បីអ្នកណាព្រោះថាសូម្បីចិត្តមិនស្ងប់ក៏មិនមែនជារបស់យើងដែរពាក្យនេះមិនមែនហាមការចម្រើនកុសលថ្នាក់សមថៈទេព្រោះកុសលថ្នាក់សមថៈត្រូវបានចម្រើនច្រើនឡើងច្រើនឡើងដោយមានហេតុបច្ច័យនៃកុសលនោះនោះប៉ុន្តែគឺជាពាក្យរំលឹកដាស់ស្មារតីឲ្យមានសតិរលឹកដឹងដោយចិត្តដែលកំពុងប្រកាសទោះជាចិត្តអ្វីក៏ដោយ
គឺជាការចម្រើនវិបស្សនាវិជ្ជាលះបង់នូវអវិជ្ជាតណ្ហាឧបាទាននិងអភិសង្ខារគឺកម្មការដឹងរឿងរ៉ាវក្នុងលោកដោយសារមានវិថីចិត្តកើតឡើងបើមិនរលឹករឿយរឿយសិក្សាសង្កេតពិនិត្យរឿយរឿយទេតើធ្វើម៉េចនឹងអាចជាក់ច្បាស់បានថាត្រឹមតែចិត្តឃើញរូបត្រឹមតែចិត្តឮសំឡេងត្រឹមតែចិត្តបណ្ណោះដែលដឹងនៅអារម្មណ៍ផ្សេងផ្សេងរួចហើយចិត្តនោះក៏រមែងរលត់ទៅវិញបើមិនបានជាក់ច្បាស់ថាត្រឹមតែចិត្តដែលដឹងអារម្មណ៍ទេនោះតើធ្វើដោយម្ដេចអាចចេញផុតចាកលោកបានមនុស្សយើងតែងធ្វើនៅអំពើអ្វីអ្វីផ្លេចហេតុព្រោះលុះតាមអំណាចតណ្ហាព្រះភិក្ខុអសជីបានសម្ដែងប្រាប់ព្រះឧបទេសកគឺព្រះសារីបុត្រថាធម៌ទាំងឡាយណាកើតឡើងព្រោះហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនោះហ្នឹងហើយយេធម្មាហេតុបពវីទេសង្ហេតំតថាកតោទេសញ្ញយោនិរោធោចៈអេវង្វាទីមហាសមណោតិនោះនឹងធោទាំងឡាយណាកើតឡើងព្រោះហេតុព្រះតថាគតទ្រង់ត្រាស់សម្ដែងនៅហេតុនោះនេះជាពាក្យដាស់តឿនឲ្យមានសតិហាមរារាំងនៅតណ្ហាគឺជាពាក្យហៅឲ្យមកមើលធោពិតៗក្នុងជីវិតរាល់ថ្ងៃបានដល់ធោដែលកើតអំពីហេតុកាលមានសតិរលឹកក៏ជាការចម្រើនមគ្គប្រកបដោយអង្គ8ជាលោកុត្តរៈគឺជាផ្លូវដ៏ប្រសើរនាំព្រះសិរីបុត្រទៅកាន់ទីរំលត់ទុក្ខតាមដែលព្រះមហាសមណៈទ្រង់ត្រាស់សម្ដែងអំពីនិរោធគឺព្រះនិព្វាននោះឯងព្រះសិរីបុត្របានរកឃើញទីកន្លែងដែលមិនមានស្លាប់ដោយសារបានត្រាស់ដឹងនូវធម៌ដែលកើតមានព្រោះហេតុនឹងឯងបើក្រាន់តែបានស្ដាប់ឮថាធម៌ទាំងឡាយកើតមានព្រោះហេតុប៉ុន្តែមិនមានសតិរលឹកដឹងនៅធម៌នោះទេក៏មិនមានផ្លូវដើរចេញអំពីទុក្ខបានឡើយពីព្រោះមិនមានអ្វីរំលត់នៅសក្កាយតិដ្ឋិសក្កាយតិដ្ឋិគឺប្រកាន់ថាធម៌ទាំងឡាយហ្នឹងហើយគឺប្រកាន់ថាធម៌ទាំងឡាយទូខ្លួនជាអ្នកធ្វើឲ្យកើតឡើងទាំងប្រកាន់នៅធម៌ដែលកើតឡើងនោះថាជាទូខ្លួនឬជារបស់ខ្លួននឹងសក្កាយតិដ្ឋិបើបរោះនោះមិនកាន់យកនៅទ្រព្យសម្បត្តិរបស់អ្នកដតីទេក៏ព្រះរាជាមិនបានដាក់ទោសឲ្យគេធ្វើទារុណកម្មឬក៏សម្លាប់ចោលដែរប៉ុន្តែដោយសារបរោះនោះជាចោលពិតមែនទៅត្រូវសម្លាប់ឬត្រូវទទួលនៅទារុណកម្មដោយប្រការផ្សេងផ្សេងយ៉ាងណាមិញព្រោះអវិជ្ជាមិនដឹងសង្កតៈធម៌តាមពិតមិនដឹងថាការកើតឡើងនៃធម៌ទាំងឡាយសត្វតែមានហេតុមានបច្ច័យដែលហេតុបច្ច័យនោះមិនមែនជាសត្វបុគ្គលតួខ្លួនឡើយការមិនដឹងគឺអវិជ្ជានេះនាំឲ្យមានសេចក្តីប្រកាន់មុំនៅធម៌ទាំងឡាយដែលកើតអំពីហេតុនោះថាជារបស់យើងសេចក្តីនេះឯងដែលឧបមាប្រៀបបីដូចជាចៅដែលកាន់យកនៅទ្រព្យសម្បត្តិរបស់អ្នកដទៃការដែលមានឧបាទានប្រកាន់មុំហើយអភិសង្ខារគឺកម្មក៏មានដែរកម្មប្រៀបបីដូចព្រះរាជាដែលអាចកម្មប្រៀបបីដូចជាព្រះរាជាដែលដាក់អាជ្ញាឲ្យសម្លាប់ចោលឬធ្វើទរណកម្មដល់ចោលព្រោះថាបើកម្មមានហើយជាតិចរិយាមរណៈសេចក្តីសោកសេចក្តីខ្សឹកខ្សួលទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់ចិត្តក៏មានដែររូបវេទនាសញ្ញាសង្ខារវិញ្ញាណជីវិតក្តីអត្តភាពក្តីសោកទុក្ខក្តីប្រៀបបីដូចទ្រព្យសម្បត្តិរបស់អ្នកដទៃបុគ្គលឃើញដោយបញ្ញាដ៏ប្របីក៏មិនបានប្រកាន់ដោយតណ្ហាថាជារបស់យើងឡើយ
ជាអ្នកមានភារៈធ្ងន់ដាក់ចោលហើយក៏ទៅកាន់ទីដល់ខ្សែខ្សានបុគ្គលខ្លះពោលថាធម៌ដែលខ្ញុំបករណាខ្ញុំបាទសម្ដែងអត់មានអង្គុយធ្វើសមាធិទេចំណែកធម៌លោកគ្រូខ្ញុំលោកដាក់ឲ្យធ្វើសមាធិកម្មដ្ឋានតាមពិតខ្ញុំបករណាខ្ញុំបានសម្ដែងធម៌បដិបត្តិសតបដ្ឋានគឺបញ្ជាក់លក្ខណៈនៃការមានសតិជាធម៌បដិបត្តិដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងបើសតិមិនមានការរលឹកដឹងជាលក្ខណៈទេនោះតើមានលក្ខណៈដោយម្ដេចទៅវិញម្យ៉ាងទៀតបើមិនរលឹកដឹងសភាវៈធម៌ដែលកំពុងប្រកាសទេនោះតើចម្រើនសតិដោយវិធីដោយម្ដេចទៅសតិថ្នាក់សតវដ្ឋានមិនមែនសមាធិកម្មដ្ឋានមិនមែនមានរបៀបបង្កើតនូវអារម្មណ៍សម្រាប់រលឹកមិនជ្រើសរើសអារម្មណ៍សម្រាប់រលឹកតែសតិរលឹកដឹងនៅសភាវៈធម៌កំពុងប្រកាសទោះបីជាមហកតធម៌ឬកាមវចរធម៌ក៏ដោយការសិក្សារៀនសូត្រនៅក្នុងគម្ពីរមហាសតិប្បដ្ឋានសូត្របើមិនសិក្សាដោយល្អទេនោះរមែងយល់ច្រឡំអារម្មណ៍របស់សតិដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងច្រើនប្រការជាពួករហូតគ្រប់បរមត្ថធម៌ទាំង4នោះថាជាសតិដែលត្រូវចម្រើនទៅវិញព្រោះការយល់ច្រឡំយ៉ាងនេះទៅបានជាតាំងទូខ្លួនធ្វើធម៌យ៉ាងនេះធ្វើធម៌យ៉ាងនោះដោយយល់ថាចម្រើនវិបស្សនាខ្ញុំប្រកាសណាខ្ញុំបាទមិនបានពោលហាមការចម្រើនកុសលថ្នាក់សមថៈឡើយតែបានពោលថាមិនមែនតល់តែធ្វើសមាធិឬសមថៈកម្មដ្ឋានឲ្យកើតសិនសុំចម្រើនវិបស្សនានោះទេព្រោះសភាវៈធម៌ដែលសតិត្រូវរលឹកដឹងកំពុងប្រកាសតាមទ្វារទាំង6ទ្វារណាមួយកើតឡើងព្រោះហេតុបច្ច័យការចម្រើនសតិប្បដ្ឋានគឺផ្ដើមដោយការមានសតិរលឹកហើយក៏ជាការផ្ដើមលះបង់សេចក្តីប្រកាន់ទូខ្លួនផងដែរសតិរលឹកដឹងនៅសភាវៈធម៌ដែលកើតឡើងព្រោះហេតុបច្ច័យជាប្រកដីក្នុងជីវិតប្រចាំថ្ងៃពុទ្ធបរិស័ទចម្រើនភាវនាធ្វើសមាធិកម្មដ្ឋានឲ្យតែច្បាស់ដោយសតិសម្បជញ្ញៈថ្នាក់កុសលធម៌នោះហើយដឹងថាជាកុសលថ្នាក់ស្ងប់គឺស្ងប់ជាងទៀនស្ងប់ជាងសិលនេះគឺជាប្រកដីនៃការធ្វើកុសលកម្មដូចជាការធ្វើទៀនការរសាសិលសិល5ឬសិល8ជាដើមគ្រាន់តែថាពុទ្ធបរិស័ទមានឧបនិស្ស័យក្នុងការចម្រើនកុសលថ្នាក់ភាវនាថែមបន្តទៅទៀនពោះជាងទៀនសិលតែប៉ុណ្ណោះមានអ្នកណាហាមមិនឲ្យចម្រើនសេចក្តីស្ងប់បើហាមមិនឲ្យចម្រើនសេចក្តីស្ងប់ក៏គួរតែហាមការធ្វើទៀនការរសាសិលផងដែរព្រោះពួកធូរជាកុសលដូចគ្នាប៉ុន្តែបើយល់ថាតើតែធ្វើសមាធិចិត្តឲ្យស្ងប់សិនទើបអាចលើកវិបស្សនាពិចារណាត្រៃលក្ខព្រោះសមាធិជាបតតឋានជាបាតរបស់បញ្ញាការយល់នេះខុសហើយពិតមែនតែសមាធិជាបាតរបស់បញ្ញាតែបើមិនមានប្រកដីអប់រំរឿយរឿយនៅសតិរលឹកដឹងនៅរូបធម៌និងនាមធម៌តាមផ្លូវភ្នែកផ្លូវត្រចៀកផ្លូវច្រមុះផ្លូវអណ្តាតផ្លូវកាយផ្លូវចិត្តទេនោះសំបីបានរូបឈានឬអរូបឈានក៏ដោយក៏មិនអាចជាបាតនៃបញ្ញាវិបស្សនាបានដែរផ្ទុយមកវិញឲ្យតែស្ដាប់ព្រះធម៌យល់ផ្ដើមមានសតិរលឹកដឹងនៅសភាវៈធម៌តាមទ្វារទាំង6មិនចំពោះថាពួកធម៌ជាកុសលឬពួកធម៌ជាអកុសលឬពួកធម៌ជាអព្យាកតៈក៏ឃើញថាជាធម៌ដែលកើតព្រោះហេតុទោះជាមិនមានកុសលថ្នាក់សមថៈកម្មដ្ឋានក៏ដោយក៏ខនិកៈសមាធិក្នុងខណៈមានសតិនោះជាបាតរបស់វិបស្សនាដែរ
សេចក្តីនេះសូមជ្រាបថាសូមបីក្នុងគណៈមជ្ឈិលកតរៈក៏មានសមាធិជាខណិកសមាធិត្រឹមតែមួយខណៈប៉ុណ្ណោះអាចសម្រេចការលះបង់កិលេសដាច់ជាសមុច្ឆេទបានដោយមិនចាំបាច់មានសមាធិថ្នាក់សមថកម្មដ្ឋានជាបាតឡើយកុសលធម៌គ្រប់យ៉ាងជាឧបការៈឬជាបតដ្ឋានរបស់វិបស្សនាលុះត្រាតែមានប្រក្រតីនៃសតិរលឹកដឹងសភាវធម៌ទូទៅដែលកើតព្រោះហេតុបច្ច័យក្នុងជីវិតប្រចាំថ្ងៃបើមិនមានប្រក្រតីចម្រើនសតិរឿយរឿយណាបើមិនមានប្រក្រតីចម្រើនសតិរលឹករឿយរឿយទេនោះតិដ្ឋិរមែងប្រកាន់នៅកុសលធម៌ថាខ្លួនជាអ្នកធ្វើឲ្យកើតឡើងហើយប្រកាន់នៅកុសលធម៌នោះថាជារបស់ខ្លួនដូច្នេះចំនួនវិបស្សនាដែលត្រូវមានសមាធិជាបាតនោះគឺតិដ្ឋិឬមានអ្នកឬតណ្ហាទៅវិញទេបុគ្គលខ្លះពោលថាទោះជាធ្វើអ្វីក៏ដោយឲ្យត្រូវតែនឹងឯងទោះជាធ្វើអ្វីក៏ដោយក៏ត្រូវតែមានរបៀបធ្វើនិងវិធីវឹកហាត់សិនដែរលុះដល់ចេះស្ទាត់ហើយទៅបញ្ឈប់ការវឹកហាត់ប្រៀបបីដូចជារៀនបើកឡានមុនដំបូងត្រូវទៅរកទីស្ងាត់មនុស្សឬទីវាលសាលាសិនដល់រៀនចេះហើយគេអាចបើក្នុងទីក្រុងក៏បានយ៉ាងណាមិញការវឹកហាត់អប់រំសតិមុនដំបូងត្រូវរកទីកន្លែងស្ងាត់ទីកន្លែងផុតចាកភាពអ៊ូអរលុះចេះស្តាត់ហើយទើបអាចមករស់នៅជាប្រក្រតីធម្មតាអាចប្រើសតិបានគ្រប់ពេលវេលាដំណោះស្រាយអំពីការបើកឡានមិនចំពោះថាពេលដែលកំពុងរៀនបើកឬចេះស្តាត់ហើយទេគឺត្រូវតែមានទីកន្លែងឬផ្លូវសម្រាប់បើកឡានបានយ៉ាងណាចំពោះសតិប្បដ្ឋានក៏យ៉ាងនោះដែរមិនចំពោះថានៅក្នុងព្រៃឬផ្ទះស្ងាត់គល់ឈើឬក៏នៅក្នុងចំណោមមនុស្សរាប់រយពាន់នាក់ឡើយគឺសតិរលឹកអារម្មណ៍ជាបរមត្ថមិនមែនមនុស្សសត្វមិនមែនព្រៃភ្នំមិនមែនភូមិស្រុកឡើយទីកន្លែងរបស់សតិបានដល់អារម្មណ៍ណាដែលសតិរលឹកបានពួកកាយពួកវេទនាពួកចិត្តពួកធម៌ដូច្នេះតើគូស្វែងរកទីកន្លែងសម្រាប់វឹកហាត់សតិដែរឬទេលោកនៃបញ្ញត្តិគ្រប់ទីកន្លែងទាំងអស់មិនមែនជាកន្លែងរបស់សតិថ្នាក់សតិប្បដ្ឋានឡើយលោកក្នុងអរិយវិន័យជាលោកបរមត្ថគ្រប់លោកទាំងអស់សុទ្ធតែជាកន្លែងនៃការមានសតិថ្នាក់សតិប្បដ្ឋានការជ្រើសរើសលោកសម្រាប់វឹកហាត់សតិពុំមែនវិធីសម្រាប់ចម្រើនសតិទេគឺវាជាសកាយតិដ្ឋិបើត្រូវការដូរទីកន្លែងរស់នៅដើម្បីកុសលធម៌សម្រាប់ទំនុកបំរុងសតិប្បដ្ឋានគឺដូរបានហើយក៏ត្រូវតែដូរផងដែរបើនាំឲ្យកុសលធម៌ចម្រើនព្រោះអ្វីព្រោះកុសលធម៌ទាំងនេះមានបញ្ញត្តិជាអារម្មណ៍នឹងឯងណាម្ដងទៀតបើត្រូវការដូរទីកន្លែងរស់នៅដើម្បីកុសលធម៌សម្រាប់ទំនុកបំរុងសតិប្បដ្ឋានគឺដូរបានហើយក៏ត្រូវតែដូរផងដែរបើនាំឲ្យកុសលធម៌ចម្រើនព្រោះអ្វីព្រោះកុសលធម៌ទាំងនេះមានបញ្ញត្តិជាអារម្មណ៍នៅទីកន្លែងណាអត់មានបណ្ឌិតអត់មានសប្បុរសទេអត់មានវត្តអារាមទេវាសិតតែមនុស្សមិឆាតតិដូរទៅប៉ុន្តែដូរទាំងយល់អាដូរទៅដើម្បីបានទីកន្លែងចិត្តវត្តអារាមបានធ្វើទានរសាអបោសតបានសេពគប់កល្យាណមិត្តមានប្រសង់ជាដើមដើម្បីសិក្សារៀនសូត្រសន្តានាធោចម្រើនដោយសតិបញ្ញារលឹកដឹងសភាវៈបរមត្ថក្នុងជីវិតដូរបានមិនមែនដូរទាំងយល់ខុសថាតើនៅកន្លែងហ្នឹងបានមានសតិរលឹកដឹងបរមត្ថធោកើតវាអត់មែនទេព្រោះភ្នែកត្រជាច្រមុះអណ្ដាតកាយចិត្តនេះណា
គឺមានរូបសម្លេងខណ្ឌរូបផតថាពៈនិងធម្មារម្មណ៍ជាអារម្មណ៍ហើយសតិគឺថាកន្លែងណាក៏វាមានសភាវៈធម៌សម្រាប់សតិរលឹកបានដែរដូច្នេះទីណាក៏អាចអប់រំចម្រើនសតិប្បដ្ឋានបានក្រណបណ្ណ័យក្រណដែលដូចអត្តបទធម៌ដែលលើកបញ្ជាក់មកហ្នឹងប្រសិនបើថាវាអត់ចម្រើនកុសលធម៌សោះកន្លែងដែលយើងរស់នៅហ្នឹងវាអត់មានបណ្ឌិតអត់មានសប្បុរសអត់មានវត្តអារាមអត់មានបច្ចេកដីហ្នឹងយើងដូរទៅដើម្បីចម្រើនកុសលធម៌អញ្ចឹងគឺអត់អីទេណាហ្នឹងឯងនឹងសេចក្តីនៃព្រះធម៌នឹងដែលយើងត្រូវស្ដាប់រៀនយល់ខ្លឹមសារក្នុងព្រះពុទ្ធសាសនានឹងគឺសាពេតហមីអនត្តានឹងធម៌ទាំងឡាយទាំងពួងជាអនត្តានឹងដែលយើងត្រូវស្ដាប់ឲ្យយល់ណាបងណានឹងឯង4សង្ខតាតហមីអជាស្រ័យណា4អសង្ខតាតហមីបានដល់ព្រះនិព្វានដែលមិនមានការប្រជុំតាក់តែងអសង្កតាធម្មាពួកធោជាអសង្កតៈនឹងធោអីជាអសង្កតៈគឺព្រះនិព្វានកំណោភ្នក់ភ្លើងជាធម្មជាតែងតែក្តៅបុគ្គលដែលនៅក្នុងកំណោភ្នក់ភ្លើងឬនៅក្នុងផ្ទះដែលត្រូវភ្លើងឆេះមិនគួរកាប់បីអង្វរភ្លើងឬគិតចង់ឲ្យភ្លើងត្រជាក់នោះទេតែមធ្យោបាយមានតែមួយយ៉ាងគាត់គឺរត់លោតចាញ់អំពីភ្លើងយ៉ាងណាមិញរូបក្តីណានាមធោក្តីឬក៏បានដល់ភពជាតិកំណាត់នេះឯងហើយដែលជាកំណោភ្នក់ភ្លើងមានកម្ដៅដល់ខ្លាំងខ្លាយើងដាច់ខាតមិនត្រូវបន្ទោសភ្លើងថាម៉េចក៏វាក្តៅម្លេះម៉េចក៏វាមិនត្រជាក់ប៉ុន្តែព្រោះសេចក្តីល្ងង់គឺអវិជ្ជារបស់ខ្លួនឯងតែតើដែលនាំឲ្យខ្លួនឯងដើរចូលភ្លើងគឺភពជាតិកំណើតដូច្នេះរឿងសំខាន់គឺត្រូវចេញយ៉ាងបញ្ញាបញ្ញាអំពីភ្នក់ភ្លើងមិនត្រូវរករឿងឆ្លោះស្ដីបន្ទោសភ្លើងឡើយក្រាន់តែកំណត់ដឹងឲ្យបានច្បាស់លាស់ថាធម្មតាភ្លើងវាត្រូវតែក្តៅរូបកាយតែងតែក្រំគ្រាជាសម្បុកនៃរោគមានរូបមានរោគមានភ្លើងមានក្តៅពាក្យនេះសត្វតែធ្លាប់ដឹងគ្រប់គ្រប់គ្នាគ្រប់គ្រប់អង្គប៉ុន្តែចំណុចខ្វះខាតរបស់សត្វលោកគឺមិនចង់ឲ្យរូបកាយរបស់ខ្លួនមានជំងឺមិនចង់ឲ្យមានរោគអ្វីណាមួយឡើយបើកាលណាឈឺអ្វីម្យ៉ាងហើយតែងតែភ័យព្រួយមុខក្រៀមក្រំមានការតក់ស្លុតមានសេចក្តីសោកមិនចង់ឲ្យមានរោគធ្លាក់មកដល់ខ្លួនឬក៏ញាតិមិត្តណាមួយឡើយត្រូវអាស្រ័យនៅព្រះសទ្ធម្មដើម្បីចេញពីភពជាតិឬដើម្បីចេញអំពីរូបដែលជាសម្បុកនៃរងការចេញអំពីរូបកាយដោយព្រះសទ្ធម្មគឺការលះបង់នូវទិដ្ឋិមានះតណ្ហាក្នុងកាយដោយមិនប្រកាន់ថារូបកាយជាខ្លួនជាសត្វជាបុគ្គលហើយក៏មិនប្រកាន់ថាខ្លួនអញជាសត្វបុគ្គលនៅក្នុងរូបកាយឡើយត្រូវអាស្រ័យនៅព្រះសទ្ធម្មដើម្បីចេញអំពីរឿងរ៉ាវនៅក្នុងលោកអារម្មណ៍តាមទ្វារទាំង6គឺជាអារម្មណ៍របស់វិញ្ញាណការចេញអំពីរឿងរ៉ាវនៅក្នុងលោកនេះបានលុះត្រាតែមានសតិប្បដ្ឋានបដិបត្តិប្រគល់អារម្មណ៍ឲ្យវិញ្ញាណហើយមិនប្រកាន់នៅវិញ្ញាណថាជាសត្វបុគ្គលទូខ្លួនមានបញ្ញាឃើញវិញ្ញាណពិតជាវិញ្ញាណដោយលះបង់តណ្ហាមានអ្នកតិដ្ឋិក្នុងវិញ្ញាណនោះរោគសត្វជាអ្នកដឹងអារម្មណ៍ពុំមានឡើយខ្លួនឯងជាទីពឹងនៃខ្លួនឯងណាអត្តាហេអត្តណោនិយថាគឺខ្លួនឯងជាទីពឹងនៃខ្លួនឯងបើខ្លួនយើងធ្វើខុសហើយប្រមាថហើយវង្វេងភ្លេចសតិហើយបណ្ដោយតាមកិលេសហើយអ្នកដតីមិនអាចជួយគឺមិនអាចជាទីពឹងឲ្យយើងបានឡើយដូច្នេះដើម្បីឲ្យខ្លួនយើងអាចជាទីពឹងនៃខ្លួនឯងបានគឺខ្លួនយើងត្រូវតែមានការគ្រប់គ្រងដោយសតិត្រូវតែស្អាតល្អដោយកុសលធម៌និងបរិសុទ្ធដោយបញ្ញា
បុគ្គលល្ងងខ្លៅមានខ្លួនឯងជាសត្រូវបុគ្គលស្អាតដោយបញ្ញាមានខ្លួនឯងជាទីពឹងដូច្នេះបុគ្គលត្រូវមានធម៌ជាទីពឹងដើម្បីឲ្យខ្លួនបានស្អាតបរិសុទ្ធកាលខ្លួនបានស្អាតបរិសុទ្ធហើយទៅបានជាទីពឹងនៃខ្លួនឯងមិនចាំបាច់អង្វរអ្នកដតីឲ្យជួយយើងឡើយបើយើងមានខ្លួនឯងជាទីពឹងហើយនោះអ្នកដែលអង្វរគេព្រោះមានចំណុចខ្សោយចំណុចខ្សោយរបស់មនុស្សគ្រប់គ្នានៅត្រង់ការស្រឡាញ់ខ្លួនឯងបុគ្គលដែលខ្លួនឯងស្រឡាញ់គឺมันអាចមានខ្លួនឯងជាទីពឹងបានឡើយបើมันឲ្យស្រឡាញ់ខ្លួនឯងតើឲ្យស្រឡាញ់អ្នកណាទៅវិញការស្រឡាញ់អ្វីអ្វីនៅក្នុងលោកมันមានអ្នកណាបង្កប់ឲ្យឡើយដូចជាការស្រឡាញ់ខ្លួនឯងនេះក៏มันអាចឈប់ស្រឡាញ់បានដោយងាយៗដែរវាមិនមែននៅលើខ្លួនឯងចង់ស្រឡាញ់ក៏ស្រឡាញ់ទៅចង់ឈប់ស្រឡាញ់ពេលណាក៏ឈប់ទៅវិញនោះឯណាព្រោះថាការស្រឡាញ់ខ្លួនឯងនេះកើតមកអំពីអវិជ្ជាដែលមិនដឹងថាខ្លួនឯងគឺជាបញ្ញាខណ្ឌជាមីជាឫសគល់នៃសេចក្តីលំបាកជាប្រភពនៃបញ្ហាគ្រប់យ៉ាងនៅក្នុងទានកថាការសម្ដែងអំពីទានសិលណាការសម្ដែងអំពីទានសិលកថាសម្ដែងអំពីសិលហ្នឹងឯងនៅក្នុងទានកថាគឺកថាហ្នឹងការពោលការសម្ដែងអំពីទានសីលកថាការសម្ដែងពោលអំពីសិលគឺដើម្បីឲ្យអ្នកស្ដាប់បានដឹងអំពីគុណតម្លៃនៃសេចក្តីល្អចេះខ្មាស់ខ្ពើមបាបងើបចេញអំពីបាបលះបង់ចោលនៅបាបព្រះបីដូចបុគ្គលដែលមិនស្គាល់ដុំមាសការដែលមានអ្នកដតីនិយាយប្រាប់អំពីតម្លៃនៃដុំមាសក៏លះបង់ចោលនៅដុំដីនិងដុំថ្មព្រមជាមួយកំណូលលាមកហើយចាប់រើសយកនៅដុំមាសទន្សាំដុំមាសរហូតដល់បានជាសទ្ធីព្រោះអាស្រ័យរើសយករបស់ដែលមានតម្លៃពិតពិតក្នុងលោកកូនប្រុសស្រីដែលមិនដឹងគុណរបស់មាតាបិតាកាលមានអ្នកសប្បុរសនិយាយពន្យល់ប្រាប់អំពីគុណគឺសេចក្តីល្អសពគ្រប់ប្រការរបស់មាតាបិតាហើយបុត្រធីតាបានដឹងគុណតាមពិតក៏លះបង់ចោលនៅការលុបបំបាត់គុណការរមិលគុណហើយក៏កាន់យកនៅការដឹងគុណបានតបស្នងគុណចំពោះមាតាបិតាដោយកុសលចេតនាតាមពិតយ៉ាងណាមិញព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទ្រង់ត្រាស់សម្ដែងបើកបង្ហាញឲ្យសត្វលោកបានដឹងបានយល់អំពីគុណតម្លៃនៃកុសលធម៌ហើយមានការប្រព្រឹត្តលះបង់ចោលនូវបាបអកុសលទាំងឡាយផ្សេងផ្សេងពោះទៅរកភាពដ៏ប្រសើរទោះបីកុសលធម៌ទាំងឡាយល្អមានគុណតម្លៃថ្លៃថ្លាយ៉ាងណាយ៉ាងណាក៏ដោយក៏នៅតែជាសង្កតធម៌មិនទៀងជាសភាវៈដែលមានការកើតជាធម្មតាជាធម៌ដែលមានបច្ច័យតតែងឲ្យកើតឡើងមិនមែនជាសន្តិបត្តិគឺព្រះនៅពីនទេសង្ខារធម៌ទាំងឡាយសង្ខារធម៌ទាំងឡាយសុទ្ធតែមានលក្ខណៈមិនស្ងប់ដោយសាមញ្ញលក្ខណៈសម្បីតែកុសលធម៌ក៏ត្រូវលះបង់ដែរចាំបាច់និយាយថ្មីចំពោះអកុសលធម៌ការលះបង់នៅកុសលធម៌គឺលះបង់នៅឆន្ទរាគៈសេចក្តីត្រេកអរការប្រកាន់ក្នុងកុសលធម៌នឹងឯងកបីរសានៅចិត្តជំនះដែលបានឈ្នះហើយទាំងមិនកបីដំអក់នៅឡើយនឹងពុទ្ធិកាណាកុសលធម៌ជាធោះឈ្នះអកុសលដូច្នេះត្រូវតែជាបុគ្គលមិនត្រឡប់ចាញ់វិញប៉ុន្តែសម្បីកុសលធម៌ក៏នៅតែចាញ់អនិច្ចតាធម៌ទៅមិនត្រូវដំអក់នៅក្នុងកុសលធម៌ពោលគឺការរំលត់សេចក្តីប្រកាន់មុំក្នុងកុសលធម៌ឃើញនៅកុសលធម៌គ្រាន់តែជាសង្កតធម៌មួយបែបតែប៉ុណ្ណោះពុំមែនជាព្រះនៅពេលឡើយហ្នឹងឯងដែលឈ្មោះថាធម្មជាតិគឺអ្វីអ្វីដែលមានការកើតជាធម្មតាជាសង្កតធម៌គឺធម៌ដែលកើតឡើងត្រឹមត្រូវទៅតាមហេតុបច្ច័យ
ធម្មជាតិជាធម៌ត្រឹមត្រូវបំផុតកាលកើតឡើងមិនដែលអត់ហេតុមិនដែលខុសហេតុមិនដែលប្រកែកតវ៉ាក្នុងការកើតឡើងនិងរលត់ទៅវិញឡើយសង្កតៈធោនិងអសង្កតៈធោជាអនត្តាដូចគ្នាខុសគ្នាត្រង់សង្កតៈធោជាផលរបស់បច្ច័យអសង្កតៈធោមិនមែនជាផលរបស់បច្ច័យធម្មជាតិគឺជាធោដែលត្រូវដឹងជាធោដែលត្រូវត្រាស់ដឹងការត្រាស់ដឹងនៅធម្មជាតិទើបមិនហួងហែងធម្មជាតិការមិនហួងហែងនៅធម្មជាតិទើបមានចិត្តស្ងប់ចិត្តស្ងប់ក៏នៅតែជាសង្កតៈធោចិត្តស្ងប់ក៏មិនមែនសត្វបុគ្គលយើងគេឡើយយើងអាចរួចផុតចាអំពីសង្ខារតុកព្រោះមិនប្រកាន់សង្ខាថាជាយើងហ្នឹងហើយរឿងរ៉ាវរបស់ជីវិតគឺរឿងរបស់វិញ្ញាណរឿងរ៉ាវរបស់វិញ្ញាណគឺជាអារម្មណ៍របស់វិញ្ញាណអារម្មណ៍របស់វិញ្ញាណគឺអ្វីដែលវិញ្ញាណបានដឹងវិញ្ញាណជាធម្មជាតិពុំមែនជាសត្វបុគ្គលទេមានការដឹងនូវអារម្មណ៍ណាដោយសារអារម្មណ៍នោះនាំឲ្យកើតឡើងហ្នឹងហើយក្នុងគ្រប់ធម្មជាតិទាំងអស់មិនមានធម្មជាតិណាជាសត្វឡើយគ្រាន់តែជាឈ្មោះសម្គាល់នៃការប្រជុំរួមរបស់ធម្មជាតិតែប៉ុណ្ណោះធម្មជាតិគឺជាជីវិតប្រចាំថ្ងៃមានចិត្តមានចេតសិករូបព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងអស់ហើយក្នុងព្រះវិធម្ម3ដកការសិក្សានៅព្រះវិធម្មដើម្បីឲ្យដឹងប្រភេទរបស់ធម្មជាតិហើយមានសមាទិដ្ឋិយល់ត្រូវអស់នៅការហួងហែងបន្តិចម្ដងបន្តិចម្ដងតាមលំដាប់នៃបញ្ញាពុទ្ធជនជាបុគ្គលបញ្ញត្តិអាស្រ័យធម្មជាតិដែលប្រជុំរួមគ្រប់កិលេសគ្រប់អកុសលទាំងអស់ព្រោះมันមានអរិយមគ្គណាមួយបានកើតមកលះកិលេសអកុសលនោះនោះឡើយដូច្នេះមនុស្សតែងតែមានកិលេសជាធម្មតាព្រោះកិលេសជាធម្មជាតិហ្នឹងឯងពីរោះនោះណាដូច្នេះហ្នឹងឯងមនុស្សតែងតែមានកិលេសជាធម្មតាព្រោះកិលេសជាធម្មជាតិគឺជាធម្មជាតិកើតពីហេតុបច្ច័យវាអត់មានសត្វណាធ្វើណាដរាបណាមិនតាន់មានបញ្ញាចិនខ្ពស់ទេនោះមនុស្សមិនអាចបរិសុទ្ធតាមផ្លូវចិត្តឡើយពាក្យនេះមិនមែនស្ដីបន្ទោសមិនមែនមើលងាយប៉ុន្តែជាពាក្យរំលឹកដាស់តឿនស្មារតីសត្វលោកឲ្យឃើញធម្មៈពិតពិតរំលត់សេចក្តីប្រកាន់ថាមានសត្វមានមនុស្សណាមានមនុស្សមានសត្វមានតួខ្លួនក្នុងធម្មជាតិដែលកើតឡើងគឺមានតែធម៌ដែលកើតឡើងព្រោះមានហេតុតែប៉ុណ្ណោះអ្វីដែលកើតឡើងគឺត្រូវតែកើតអ្វីដែលរលត់គឺត្រូវតែរលត់ព្រះអរិយៈទាំងឡាយមិនបានងឿងឆ្ងល់មិនបានសង្ស័យថាម៉េចអញ្ចឹងម៉េចបានជាយ៉ាងណឹងឡើយព្រះនិព្វានជាអារម្មណ៍រំលត់កិលេសប្រៀបដូចអ្នកដើរហាលក្តៅស្រេកទឹកឃ្លានបាយពងដៃពងជើងដោយសារកម្ដៅថ្ងៃស្រាប់តែបានជួបនឹងស្រះទឹកដ៏ធំមានទឹកថ្លាមានកំពង់រៀបស្មើចម្រោះដោយផ្កាឈូកជាច្រើនពណ៌មានផ្លែទុំខ្ចីស្រះទឹកនេះជាឈ្មោះនៃព្រះនិព្វានក្នុងសេចក្តីប្រៀបឧបមា